ឆ្នាំ1792បានគាត់បានកាត់កោះត្រល់ទៅឲ្យប្រទេសវៀតណាមអញ្ចឹងកោះត្រល់នៅពីមុខ
kẹp nơi bị mốc khai cổ bốt nó bị bắt à, trọ tranh châu nâng tầng hai bệnh chính nó tranh tầng tạm kẹp văn tranh tư sở mất ăn đã chết ăn cao thế bị tư có trọ nâng ăn gì vậy hướng có trọ có ăn gì vậy riêng cổ bông phai cổ bông sao cổ bông phai bệnh sĩ ăn ăn gì vậy tớp tớ nức hơn chị bệnh ấy nà thầm ấy chê ai văn nó bà đa để dương miên thoát sở bắt để dương miên bị môn máu ắt chế thai đã xa ắt chế thai đã xa chia chi chi chế chấp sẽ tới nước khơi tha tế ở đây thời từ chị break mây môi break cháu khôi khát bao bằng cháu là vậy để dương miên sắp đối chỉ công cổ bông phai công bạc sĩ hay nâng phơi đáy bị công bạc sĩ nó mau chỉ công phụng bình dễ sợ tới miền đây thà ở đây để kê lược chỉ hai phao tha thở để chị break chị đi chăm bạch về đi cứ mình hay ao đồng lai mình hay chưa chạm bàn toàn là sao của vô việc logic để gì muốn muốn nói về art shop nó từ từ năng ở đây đã sẽ tham gia chạm slide về đi bạn ông quân Adam đi chơi chung hồ Adam nơi đó đại thay vì mình chăm bạch tiếp vô chăm bạch những sai sắp chăm mà hơi nâng về miền cầm ruộng sang sang rồi tao hơi có rằng thay chăng về chạm chun luôn nên cả nhà đang cầm bông tạm đang sắp cáp sai rồi bao dương đi ở cả ní cầm ruộng bề chị phụ nô ní nâng trời chơi lui chấn mà đông mui bia bầm pi pon liên đà la xã rạt âm rích hơi chơi ní cứ cầm hôn ai cứ chun mui rồi bao chấn nâng chỉ nẹt tình ní khâu trời cùng cả sang sang đợi chơi lui bị bờ tê chấn cầu គម្រោង Belt and Road Initiative របស់ចិននឹង ខ្សែក្រវ៉ាត់ ហើយនឹង ផ្លូវ គម្រោង ខ្សែក្រវ៉ាត់ និង ផ្លូវ របស់ ប្រទេស ចិននេះ ហើយ ការ សាងសង់នេះ តាម របៀប មួយ ដែល អក្សរ កាត់ ភាសា អង់គ្លេស ថា BOT Build Operate and Transfer ក្រុមហ៊ុន ចិន សាងសង់ ហើយ ហើយ operator គឺ មាន ន័យ ថា រក ស៊ី ទៅ អស់ រយៈ ពេល 50 ឆ្នាំ ទៅ តាម កុងត្រា នឹង ទៅ ហើយ transfer ក៏ ប្រគល់ មក ឲ្យ ប្រទេស កម្ពុជា វិញ ដូច្នេះ បើសិន ជា សាង សង់ ហើយ ក៏ ដោយ ចុះ អស់ នឹង ចិន រក ស៊ី អស់ មដុំ កន្លះ សតវត្ស អី អញ្ចឹង ទៅ បាន ប្រគល់ យក មក ឲ្យ ប្រទេស កម្ពុជា តាម ប្រព័ន្ធ BOT Bill Operate and Transfer នេះ ឥឡូវ នេះ ចូល ក្នុង សាច់ រឿង យើង វិញ ម្ដង ខ្ញុំ សួរ ឯ អដាម នេះ គ្រាន់ តែ បញ្ជាក់ ចំហរ ឡើង វិញ ទេ ក៏ ប៉ុន្តែ ប្រធាន បទ យើង សំខាន់ នឹង តាក់ទង ទៅ នឹង ប្រសាស របស់ លោក ហ៊ុន សែន ដែល ថា នឹង ចង់ ឲ្យ សេដ្ឋកិច្ច របស់ កម្ពុជា នឹង ឯករាជ្យ ពី ប្រទេស វៀតណាម មិន ចង់ តាក់ទង ជំនួយ ឲ្យ នឹង វៀតណាម ទេ ដូច្នេះ មុន នឹង ចាប់ ដើម កិច្ច សន្ទនា អំពី រឿង នេះ ខ្ញុំ បាទ ចង់ ចាក់ ប្រសាស របស់ លោក ហ៊ុន សែន ត្រង់ នេះ បន្តិច សិន បាទ ពោល យើង ជាមួយ វៀតណាម កំពុង តែ ចរាចរ ទំនិញ ក្នុង ទំហំ ពាណិជ្ជកម្ម ធ្វើ ពីគី 1000 លាន ដុល្លារ 10000 លាន ដុល្លារ ឥឡូវរវាង វៀតណាម និង កម្ពុជា ទំហំ ពាណិជ្ជកម្ម គឺ ប្រហែល គ្នា យើង នាំ ចេញ ទៅ វៀតណាម កាន់តែ ច្រើន យើង នាំ ចូល ពី វៀតណាម ក៏ មាន ទំហំ កាន់តែ ច្រើន ពី មុន យើង នាំ ចូល ពី វៀតណាម ច្រើន ជាង នាំ ចេញ ឥឡូវ មាន តុល្យភាព យើង អត់ ត្រូវការ ធ្វើ ជា ត្រូវ ត្រូវការ ធ្វើ ជា មិត្ត ហើយ ខ្ញុំ ជឿ ថា វៀតណាម ក៏ ចង់ ឲ្យ កម្ពុជា ឯករាជ្យ ដែរ បាទ បើ តាម ប្រសាស លោក ហ៊ុន សែន ថា ការ នាំ ចេញ នាំ ចូល រវាង ផលិតផល ពី ប្រទេស ទាំង ពីរ នេះ សឹង តែ មាន តុល្យ ភាព ទៅ ហើយ បើ តាម ស្ថិតិ ចុង ក្រោយ នៃ ឆ្នាំ 2023 ការ នាំ ចេញ ទំនិញ ពី ប្រទេស កម្ពុជា ទៅ ប្រទេស វៀតណាម នឹង គឺ មាន តម្លៃ ជា ទឹក ប្រាក់ មដុំ ចិត្ត 3000 លាន ដុល្លារ សហរដ្ឋ អាមេរិក ហើយ ការ នាំ ចូល ពី ប្រទេស វៀតណាម មក វិញ នឹង មាន ទំហំ ទឹក ប្រាក់ មដុំ 3.5 5 មាន ន័យ ថា 3000 លាន ដុល្លារ កន្លះ ពី ប្រទេស វៀតណាម មក គឺ ថា សឹង តែ ប្រហាក់ ប្រហែល គ្នា ហើយ ឥឡូវ នេះ នៅ ពេល ដែល ប្រទេស កម្ពុជា នឹង កំពុង តែ មាន គម្រោង សាងសង់ ព្រៃ ជី តេ ជួរ នេះ វៀតណាម នឹង ក៏ ហាក់ ដូច ជា មាន ការ អន់ សពន់ ចិត្ត ឯ នឹង សម្បើម ហើយ ឧបមា ថា បើសិន ជា គម្រោង សាងសង់ ព្រៃ ជី នេះ បាន សម្រេច ទៅ ហើយ វៀតណាម នឹង លែង មាន ទំនាក់ ទំនង អី ខឹង គ្នា មែន តែន អី អញ្ចឹង ចឹង ទៅ ថា តើ កម្ពុជា នឹង អាច មាន ឯករាជ្យ ភាព នឹង អាច លែង ខាត់ បង ច្រើន ទេ នៅ ពេល ដែល កម្ពុជា នាំ ចេញ ទៅ មដុំ សឹង តែ 3000 លានដុល្លារសហរដ្ឋអាមេរិកនោះក្នុងមួយឆ្នាំមួយឆ្នាំឲ្យសូមបញ្ជាក់ឡើងវិញការនាំចេញទៅនឹងភាគច្រើនជាផលិតផលកសិកម្មនាំចេញទៅប្រទេសវៀតណាមហើយនាំពីប្រទេសវៀតណាមចូលមកវិញជាគ្រឿងសំណង់គ្រឿងឧស្សាហកម្មឯជាដើមខ្ញុំបាទចង់ចាប់ផ្ដើមសំណួរនេះទៅលោកបណ្ឌិតសេងសេរីវិញបាទបាទសូមអនុញ្ញាតជម្រាបសួរលោកជុនចាន់បុតហើយសូមជម្រាបសួរអេដាមសំរងស៊ីផងបាទ
ខ្ញុំបើយើងមើលពីមុំសេដ្ឋកិច្ចយើងមើលទំហំពាណិជ្ជកម្មរវាងកម្ពុជាវៀតណាមដោយអ្វីដែលលោកអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងអញ្ចឹងនេះក៏ជាតួលេខនៅក្នុងការសិក្សាស្រាវជ្រាវផ្នែកសេដ្ឋកិច្ចមួយដែលបង្ហាញថាតុល្យភាពនៃការនាំចេញនាំចូលវាស្ទើរតែប្រហែលគ្នារវាងកម្ពុជាវៀតណាមក៏ប៉ុន្តែអ្វីដែលសំខាន់ចំណុចមួយទៀតដែលយើងគួរតែពិនិត្យដែរហ្នឹងគឺការនាំចេញទៅក្រៅប្រទេសមានន័យថាយើងប្រើប្រាស់កំពង់ផែវៀតណាមហ្នឹងបាទយើងលែងឮពីលោកបណ្ឌិតសេងសេរីហើយប្រហែលជាមានបញ្ហាបច្ចេកទេសពីចម្ងាយមកឥឡូវនេះយើងនឹងព្យាយាមភ្ជាប់លោកបណ្ឌិតសេងសេរីឡើងវិញក៏ប៉ុន្តែអាដាមសំរិទ្ធីអាដាមមានទស្សនៈបែបណាដែរជុំវិញរឿងបញ្ហាពាណិជ្ជកម្មរវាងកម្ពុជានិងវៀតណាមនេះកម្ពុជាអាចនឹងលែងត្រូវការទីផ្សារវៀតណាមនឹងដែរទេហើយបើសិនជាអត់ទីផ្សារវៀតណាមនឹងវាយ៉ាងម៉េចដែរអាដាមយើងត្រូវបែងចែកឲ្យដាច់ពីផ្នែកនៃការនាំចេញទៅប្រទេសវៀតណាមមួយផ្នែកគឺលក់ឲ្យប្រទេសវៀតណាមប្រើប្រាស់នៅប្រទេសវៀតណាមមួយផ្នែកទៀតគឺនាំចេញបន្តទៅប្រទេសដទៃទៀតគ្រាន់តែឆ្លងកាត់ទេគ្រាន់តែឆ្លងកាត់ប្រទេសវៀតណាមហើយនាំចេញតទៅទៀតទៅអាមេរិកទៅជប៉ុនទៅអីដូចយើងឃើញរោងចក្រកាត់ដេរនៅខេត្តស្វាយរៀងនៅតំបន់បាវិតណោះរោងចក្រហ្នឹងគេនាំអីវ៉ាន់ចេញទៅប្រទេសវៀតណាមប៉ុន្តែមិនមែនប្រើប្រាស់នៅប្រទេសវៀតណាមទេគឺនាំចេញតទៅទៀតគ្រាន់តែឆ្លងកាត់ប្រទេសវៀតណាមទៅនាំចេញទៅលក់នៅប្រទេសទី3ទី4ទី10ណានៅទ្វីបអឺរ៉ុបនៅទ្វីបអាមេរិកអញ្ចឹងហើយបានកុំច្បុកច្បល់បើយើងច្បុកច្បល់ទេយើងមិនសូវយល់ច្បាស់ទេអញ្ចឹងអាទំនិញដែលនាំចេញរឿងអីចាំបាច់ទៅឆ្លងកាត់ប្រទេសវៀតណាមយើងមានកំពង់ផែក្រុងព្រះសីហនុគួរណាស់ប្រើប្រាស់កំពង់ផែក្រុងព្រះសីហនុទៅបញ្ហាមែនតើគឺដោយសារវាពុករលួយអ្នករកស៊ីអត់ចង់នាំចេញតាមកំពង់ផែក្រុងព្រះសីហនុឯងពីព្រោះធ្វើការមិនប្រសិទ្ធភាពការិយាល័យនិយមស៊ីសំណូកហើយវាសោះហុយសហុយចេញតាមកំពង់ផែក្រុងព្រះសីហនុគឺវាធ្ងន់ពេកដោយសារអង្គើពុករលួយក្រមរបបហ៊ុនសែនណាអញ្ចឹងបញ្ហាមិនមែនត្រូវជីកផ្លែកអីណាថ្មីទេត្រូវបំបត្តិអង្គើពុករលួយធ្វើឲ្យកំពង់ផែក្រុងព្រះសីហនុហ្នឹងគឺដំណើរការឲ្យបានល្អឲ្យមានតម្លាភាពកុំឲ្យវាថ្លៃជាងកំពង់ផែនៃប្រទេសដទៃទៀតត្រូវដោះស្រាយរឿងហ្នឹងហើយទី2ដោយសារផ្លូវដឹកជញ្ជូនទាំងផ្លូវថ្នល់ផ្លូវរថយន្តទាំងផ្លូវដែកនៅស្រុកយើងវាយ៉ាប់យ៉ឺនពេកអញ្ចឹងហើយបានគេទៅសង់រោងចក្រនៅខេត្តស្វាយរៀងនៅជាប់ព្រំប្រទល់ដែនវៀតណាមទៅចាត់តែថានាំចេញទៅប្រទេសវៀតណាមមិនមែនទេគាត់ទៅឆ្លងកាត់ប្រទេសវៀតណាមទេពីព្រោះស្រុកនៅស្រុកគេវាមានផ្លូវទូរគមនាគមន៍តាក់តងគ្នាងាយវាថោកស្រុកយើងវាយ៉ាប់យ៉ឺនផ្លូវថ្នល់ចេះតែខូចធ្វើអត់ចប់ជួសជុលចោះជួសជុលឡើងអញ្ចឹងបានបញ្ហាមែនទែនបញ្ហាផ្ទៃក្នុងការគ្រប់គ្រងប្រទេសអំពើពុករលួយមួយហើយហេដ្ឋារចនាសម្ព័ន្ធយើងរយិមិនថែរក្សាមិនជួសជុលឲ្យបានត្រឹមត្រូវអានោះវាតាក់ទងរឿងអំពើពុករលួយអញ្ចឹងហើយអញ្ចឹងបើថាអាជំងឺយើងនេះដែលហ៊ុនសែនលើកថាស្អីណាត្រូវតុល្យភាពមិនតុល្យភាពគាត់ច្បុកច្បល់ទាំងអស់មិនបែងចែកអាទំនិញដែលយើងលក់ឲ្យប្រទេសវៀតណាមគេប្រើប្រាស់នៅប្រទេសវៀតណាមអានោះទៅមួយផ្នែកទេមួយផ្នែកតូចទេប៉ុន្តែអាទំនិញច្រើនជាងគេគឺគ្រាន់តែឆ្លងកាត់ប្រទេសវៀតណាមឯងដូចជាអាដាមចង់មានប្រសាសន៍ថាបើសិនជាអត់មានវៀតណាមក៏ដោយចុះក៏នៅតែរកច្រកដើម្បីចេញទៅប្រទេសទី3ទី4ឬទី10ដោយអាដាមមានប្រសាសន៍នឹងដែរបាទគឺកំពង់ផែក្រុងព្រះសីហនុហ្នឹងបើយើងរៀបចំបំបត្តិអំពើពុករលួយធ្វើឲ្យដំណើរការបានល្អយើងអាចប្រកួតប្រជែងកំពង់ផែក្រុងព្រះសីហនុប្រកួតប្រជែងមិនចាញ់កំពង់ផែនៅប្រទេសវៀតណាមនៅប្រទេសថៃនៅប្រទេសអីទេហើយដោយសារផ្លូវថ្នល់ដូចថាដឹកមកដល់កំពង់ផែក្រុងព្រះសីហនុវាអត់មានមធ្យោបាយដឹកជញ្ជូនមកដល់ទីក្រុងភ្នំពេញអាផ្លូវដែកក៏ធ្វើឲ្យมันដំណើរការវាចេះចាប់អត់ចេះគ្រប់គ្រងហើយអាផ្លូវថ្នល់ហ្នឹងក៏ខូចក៏មានបញ្ហាអញ្ចឹងអាបញ្ហាដែលត្រូវដោះស្រាយហ្នឹងគឺបញ្ហាផ្ទៃក្នុងប្រទេសកម្ពុជាទេយើងមានចំណោះដកហើយកំពង់ផែព្រះសីហនុហ្នឹងប៉ុន្តែយើងវាមានអាជំងឺពុករលួយជំងឺអសមត្ថភាពធ្វើឲ្យទំនិញប្របាក់ចេញចូលតាមក្រុងព្រះសីហនុស្រាប់តែគេយកលេសថាឥឡូវត្រូវជីកប្រេក
ប៉ុន្តែអារឿងជីកប្រេកណាមូលហេតុមិនមែនសេដ្ឋកិច្ចទេមិនមែនពាណិជ្ជកម្មទេអ្វីដែលហ៊ុនសែនលើកឡើងនិយាយនេះគឺដើម្បីបង្វែរដានដើម្បីបង្វែរដានលើករឿងពាណិជ្ជកម្មលើករឿងសេដ្ឋកិច្ចមិនមែនទេមូលហេតុពិតប្រាកដដែលគេចង់ជីកប្រេកនេះគឺជាមូលហេតុយោធាមូលហេតុយុទ្ធសាស្ត្ររបស់ប្រទេសចិនបំរើផលប្រយោជន៍ឬសក្តីត្រូវការរបស់កងទ័ពចិនរឿងយោធាអញ្ចឹងគ្មាននរណាល្ងង់ទៅតាមហ៊ុនសែនទៅចែកហ៊ុនសែនអត់យល់អីទាំងអស់ខ្លួនឯងលើករឿងសេដ្ឋកិច្ចលើករឿងពាណិជ្ជកម្មប៉ិនមិនព្រមលើកហេតុផលពិតប្រាកដណាដូចថាចិនណាមកជីកប្រេកឲ្យយើងណាទីមួយគេមិនស្រឡាញ់យើងឲ្យយើងតែទេគេមកគ្រប់គ្រងទាំងអោះគឺក្រុមហ៊ុនចិនកុំហៅថាក្រុមហ៊ុនឯកជននៅស្រុកចិនណាក្រុមហ៊ុនណាគឺស្ថិតនៅក្រោមការគ្រប់គ្រងរបស់គណៈបកកុម្មុយនីសចិនអញ្ចឹងក្រុមហ៊ុននេះគឺគណៈបកកុម្មុយនីសចិនអ្នកជំរុញណាគឺថ្នាក់ដឹកនាំកំពូលប្រទេសចិនរបបចិនកុម្មុយនីសគឺជំរុញឲ្យជីកអាដាមមានខ្ញុំបាទសូមកាត់ប្រសាសន៍អាដាមតិចអាដាមប្រហែលជាបានអានហើយកាលពីចុងសប្តាហ៍កន្លងទៅនេះមានអ្នកកសែតបរទេសមួយរូបឈ្មោះ David Hat ហ្នឹងបានចេញសេចក្តីរាយការណ៍មួយនៅលើទស្សនវិដ័យ The Diplomat ហ្នឹងដោយលើកឡើងថាការដែលសង់ប្រេជីច Funon ដែលជួនេះដើម្បីបំរើផ្នែកយោធារបស់ចិននេះប្រហែលជាមិនសូវជាត្រូវទេពីព្រោះថាហេតុនឹងលោក David Hat គាត់ពិភាក្សានៅក្នុងអត្ថបទរបស់គាត់ណាថាវាមានផ្លូវដែកវាមានអីទៅហើយនឹងវាមិនចាំបាច់ជីកប្រេជីចនឹងដើម្បីរឿងវិស័យយោធាទេតើអាដាមមានប្រសាសន៍បែបណាដែរចំពោះការលើកឡើងរបស់ David Hat នេះខ្ញុំមើលរបាយការណ៍ផ្សេងទៀតដែលគេសន្និដ្ឋានខុសពីអ្វីដែលលោកជុនចាន់បុតឡើងបាញ់មិញយើងមើលលើផែនទីចិនបើចិនត្រូវដឹកអីវ៉ាន់ដឹកទំនិញដឹកគ្រឿងសាស្ត្រាវុធដឹកពីប្រទេសចិនមកមូលដ្ឋានសឹករបស់ចិននៅរៀមបើយើងមើលផែនទីណាបើដឹកពីស្រុកចិនណាត្រូវវៀងផ្លូវតាមសមុទ្រហ្នឹងគឺវៀងធំហ่าគឺវៀងព័ទ្ធប្រទេសវៀតណាមវិលមកបាត់តងំមកចូលក្នុងឈូងសមុទ្រថៃពីដែនសមុទ្រចិនខាងត្បូងមកឈូងសមុទ្រថៃគឺវៀងធំហ่าហើយគេមើលឃើញនៅលើកប៉ាល់ដឹកតាមកប៉ាល់សមុទ្រដែលអន្តរជាតិគេធ្វើគេដឹកជញ្ជូនដូចគ្នាគេមានមជ្ឈបាយវាស់វែងមើលថតអីទៅលើគេមើលឃើញច្បាស់អញ្ចឹងបានគេត្រូវការផ្លូវដឹកជញ្ជូនមួយទៀតគឺផ្លូវដែលឆ្លងកាត់ប្រទេសកម្ពុជាដែលអាចបន្លំមិនមែនដឹកតាមសមុទ្រទេសមុទ្រវាស្រួលមើលអានេះគេបន្លំថាទេអាហ្នឹងដឹកទំនិញខ្មែរទំនិញអីប៉ុន្តែទំនិញអីគេបិទបាំងអីទាំងអស់ហើយដឹកវាស្រួលដឹកពីស្រុកចិនចុះមកដល់ឈូងសមុទ្រថៃគឺចុះមកដល់ចិត្តកពុះចិត្តរៀមហ្នឹងចិត្តមូលដ្ឋានសឹករៀមហ្នឹងគឺថាបើត្រូវគេដឹកក្របរំសេវគ្រឿងសាស្ត្រាវុធអរគេដឹកចុះពីចិនមកគឺឆ្លងកាត់ប្រទេសឡាវនិងឆ្លងកាត់ប្រទេសកម្ពុជាទៅដល់យ៉ាងជិតមានន័យថាថោកវាមានន័យថាឆាប់វាមានន័យថាសវត្ថិភាពរឿងយោធានេះគឺត្រូវមានសវត្ថិភាពលាក់បាំងកុំឲ្យគេតាមដានងាយស្រួលអញ្ចឹងដឹកបន្លំជាទំនិញស៊ីវិលប៉ុន្តែមិនតែពេលណាមានភាពតានតឹងរឿងនយោបាយរឿងក្នុងភូមិសាស្ត្រយើងគឺគេត្រូវដឹកគេប្រើប្រេកជីកហ្នឹងគឺចុះពីទន្លេមេគង្គមកកន្លែងណាដែលមានទឹកធ្លាក់គេវៀងបន្តិចទៅចុះមកប្រើទន្លេមេគង្គទៀតពីស្រុកចិនចុះមកដល់ភ្នំពេញហើយពីភ្នំពេញដោយសារមានប្រេកជីកនេះគឺចុះមកដល់កែបហើយកែបគេដឹកតាមឆ្នេរសមុទ្រជីជីហ្នឹងទៅដល់រៀមដឹងថាកប៉ាល់ធំធំចេញចូលអត់រួចទេអាប្រេកហ្នឹងអញ្ចឹងខុនសែនកុំផកុំនិយាយផ្ដេសផ្ដាសថាអាប្រេកជីកហ្នឹងដើម្បីមានដង្ហើមអីដឹកចូលតាមហ្នឹងអត់ទេកប៉ាល់ធំធំចេញចូលអត់រួចទេទៅវាបាំងកោះត្រល់របស់ប្រទេសវៀតណាមយើងចង់ឯករាជ្យពីប្រទេសវៀតណាមប៉ុន្តែប្រទេសវៀតណាមដែលគេគ្រប់គ្រងកោះត្រល់ដែលហ៊ុនសែនកាត់ទៅឲ្យវៀតណាមហ្នឹងវៀតណាមហ្នឹងគឺអាចខ្ទប់ចំណុះយើងនៅមុខកែបហ្នឹងនៅច្រកដែលប្រេកជីកហ្នឹងទៅដល់សមុទ្រហ្នឹងខំទៅជីកដល់សមុទ្រចេញទៅតាមសមុទ្រហ្នឹងចេញមិនទាំងរួចសាកោះត្រល់អញ្ចឹងបាទថារឿងនេះយើងពិនិត្យឲ្យគ្រប់ជ្រុងជ្រោយទៅដឹងថាហ៊ុនសែនគាត់
nị dây bắt đá hay quạt mơ nghi bị chia riêng khmer đó sao bị chia riêng khmer là ngưỡng mình che vỏ vẹn vì hai phong là trong ban được làm của mình bạn Adam ta bớt sinh chỉ phải chơi phun nón nị sang sang hơi hay bầm ra phải vô thi rồi bỏ chân nâng miền này thật đặc trưng YouTube YouTube có ai chết đam đòi phải chơi phun nón nị ta miền rừng ấy đã tới Việt Nam pay prui ta vì ai chỉ cả bằng có sản xuất miền cà pay khai chụp qua ក្រៅរដ្ឋាភិបាលរបស់គេអ្នកជំនាញអង្គការដែលជាអង្គការស៊ីវិលអង្គការមិនមែនជាអង្គការរដ្ឋាភិបាលអ្នកស្រាវជ្រាវគេលើកហេតុផលជាច្រើនគេថាការសម្រេចជីកប្រេកជីកហ្វូណុនអីគឺធ្វើយ៉ាងតក់ក្រហល់អត់មានការសិក្សាស្រាវជ្រាវទេរឿងភូមិសាស្ត្ររឿងបរិស្ថានរបស់ទឹក ផលប៉ះពាល់ដល់បរិស្ថានបរិស្ថានរបស់ទឹកវាប្រែប្រួលយ៉ាងម៉េចប្រព័ន្ធទឹកនៅប្រទេសវៀតណាមមានលក្ខណៈយ៉ាងម៉េចយើងជីកប្រែកនេះតើវានឹងមានផលប៉ះពាល់យ៉ាងម៉េចលើប្រព័ន្ធទឹកលើប្រព័ន្ធអ្វីដែលគេធារាសាស្ត្រដែលគេមាននៅប្រទេសវៀតណាមស្រាប់ហើយវាប៉ះពាល់ដល់កម្រិតណាតែមិនអស់ទេអារឿងហ្នឹងជាគេអាចនិយាយពីជាចេញមុខគេអាចនិយាយជាផ្លូវការបានប៉ុន្តែអារឿងដែលគេថាមានភាពរសើប គេថាហ៊ុនសែនឯងណាលក់ប្រទេសកម្ពុជាឲ្យចិនហើយចិនជាសត្រូវរបស់ប្រទេសវៀតណាមគឺចិនពាត់ប្រទេសវៀតណាមពាត់ពីខាងជើងហើយឥឡូវពាត់ពីខាងលិចពាត់ពីខាងលិចគឺប្រទេសឡាវពាត់ពីខាងលិចហើយខាងត្បូងគឺប្រទេសកម្ពុជាអញ្ចឹងគឺរបបហ៊ុនសែននេះគឺរស់ដោយសារចិន ដោយរបបប៉ុលពតអញ្ចឹងដែរហើយបើរស់ដោយសារចិនចិនទៀមទាអ្វីត្រូវឲ្យទៅចិនទាំងអស់អ្វីដែលចិនចង់បានជាងគេពេលនេះគឺប្រជិកនោះអញ្ចឹងហើយបានអាមូលហេតុពិតប្រាកដអត់យកមកនិយាយទេយករឿងសេដ្ឋកិច្ចរឿងពាណិជ្ជកម្មយកមកនិយាយហើយនិយាយអត់សមហេតុសមផលទៀតត្រូវយករឿងយោធារឿងយុទ្ធសាស្ត្រ อ่ะเรื่องดักจุนจูนเครื่องศาสตราวุธปีศกจันทร์อย่างฉับรหัสปีจันทร์ข้างตะบงปีเขตจันทร์ในข้างตะบงประเทศจันทร์ข้างยูนอนจบมาดอกรองแก้วคือกรองแก้วนั้นวิจวบเขตกบฏวิจวบกบงแพวิจวบมูลฐานสักเรียมได้จันทร์ครุกครองด้วยแต่หายจังวิถือถึงเต็มขีดจันทร์บานมูลฐานสักในเรียมหาย จันทร์ตรกาอาเปรจิเนี่ยแทนเดียดไปพวกอาปีนั้นเวียดดำนาคาจิมวยขี้เนี่ยบัด អាដាមទាំងអស់គ្នាដឹងហើយថាប្រទេសវៀតណាមនឹងធ្លាប់មានប្រវត្តិនិងមិនល្អជាមួយខ្មែរនឹងប្រមាណទេមានតាំងពីការដណ្ដើមទឹកដីដណ្ដើមកោះដណ្ដើមទឹកដីកម្ពុជាក្រោមមានការបញ្ជូននិគមបញ្ជូននឹងមករស់នៅនឹងបណ្ដឹងប្រមាណសតវត្សរ៍ឯនៅប្រទេសកម្ពុជាមានប្រវត្តិសម្លាប់មានប្រវត្តិធ្វើបាបនឹងគឺថាមិនស្ទើរទេរហូតដល់ប្រទេសទាំងពីរនេះគឺថាមានប្រជាពលរដ្ឋនៃប្រទេសទាំងពីរនឹងហាក់ដូចជាមានគំនុំនឹងគ្ន
ជីតហ្វូណូនេះដែលលោកនាយករដ្ឋអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសថាវាអាចធ្វើឲ្យលែងពឹងផ្អែកដល់កំពង់ផែប្រទេសវៀតណាមផងអាចជាការល្អសម្រាប់ប្រទេសកម្ពុជាទេបើសិនជាវៀតណាមខ្លាចបែបនឹងហើយខ្លាចការនយោបាយប្រជានេះដើម្បីផ្ដល់នៅឧត្តមភាពយោធាឲ្យប្រទេសចិននេះវាល្អសម្រាប់ខ្មែរទេយើងត្រូវមើលផលប្រយោជន៍ប្រទេសយើងហើយផលប្រយោជន៍ប្រទេសយើងប្រៀបធៀបទៅនឹងផលប្រយោជន៍ប្រទេសដទៃទៀតហើយវាមាន
ណាផលប្រយោជន៍វាផ្ទុយយើងមើលការវិវត្តនៃការតំណាក់តំណងរវាងប្រទេសមួយទៅប្រទេសមួយដូចជាប្រទេសវៀតណាមនិងសហរដ្ឋអាមេរិកវៀតណាមហើយសហរដ្ឋអាមេរិកធ្លាប់ធ្វើសង្គ្រាមរាប់សិបឆ្នាំស៊ីសាច់ហុតឈាមគ្នាស្រាប់តែឥឡូវនេះវៀតណាមក្លាយទៅជាសម្ព័ន្ធភាពរបស់សហរដ្ឋអាមេរិកអញ្ចឹងហើយបើយើងត្រូវមើលផលប្រយោជន៍ការផលប្រយោជន៍ពីមុនវា
vì tôi khi nè vì thẹn khi nè ta ở lại Việt Nam hay xa ra làm rich part bây giờ sập khi nè cứ tụt tôi cũng ơi chân cô mà đi Việt tỷ để khu thân nặng đó bây giờ Việt Nam họ khu thân nặng đó xa ra làm rich part ở lại những bên part bây giờ chúng ta sẽ mày Pol Pot part bây giờ Pol Pot hay nâng part bây giờ bây giờ chân vì sập khi nè vì buộc Pol Pot quạt sầm lấp riêng rồng lục sinh mà nu lục sẽ lấy cắt cao quạt chẳng quạt rồi để ép cho mũi chân quạt ở ruột rồi xa chân anh nói ngay để Pol Pot từ bắc cực Việt Nam bắc địa Campuchia ao từ chân à lấy vị tư chỉ giang bách nó Pol Pot nó có on the right hơi bắc địa Campuchia nó đã miên rương rau đã Hun Sen ao còn top chiến biên bắc địa Việt Nam họ bận top Hun Sen chỉ biết đập nòm à giang nó cứ đào xa Pol Pot kết khó từ cho Việt Nam Campuchia chỉ mũi chân à lấy chẳng đại Hun Sen quạt kết phao bắc giang quạt quạt trong cái ngày hôm nay to để tiết hay là quạt ban sầm lấp là thị bây giờ tập tay nơi bên đây Campuchia lục sẽ lấy cắt ca các bạn chẳng các bạn quạt thở rót chân hay viên chân đại muối đại là open thấm ao giờ bọc quạt ruột bản chẳng quạt chân tiêm tia ở thưa ấy cứ quạt thở tam bên đây chân mình mẹ đang bay phao bài giao bên đây Campuchia thế cứ phao bài giao hôn sáng trọc cô hôn sáng để trong cái ngày hôm nay chắc bây giờ sắp hôn sáng vì chúng bốc cho bao mấy thêm thì dây ở rương ở hướng xa từ cách ở rương bởi đi chỉ cam ở rương cho từ xa rương vô thiết quát cho bốc cho bao biên na biên này hôn sáng đấy quát cho bốc cho bao mọi chuyện phải bằng giao bởi tế Campuchia hay phải bằng giao trọc hôn sáng rồi bọc hôn sáng nó bị khó khăn nè phải bằng giao hôn sáng trọc hôn sáng trong cái nhóm này mùi chỉ vết to bụi anh đừng rớt áo từ ép cho mùi chân tại phần bây giờ bên đây Campuchia cứ đầm rẫy ai cứ đi bị chân ai cứ đi bị Việt Nam dương thử bởi tha thử biên sầm quan là phiệp là o cho mỗi Amrit cho mỗi lục sẽ rây vì là o chiên tại ai cho mỗi chân của mình mà dương thử kinh thăng sang làm việc tập ơn bạn ở con đam sâm rừng xì ở lên như dương cho lục bình đất sinh sĩ ban một vinh hải khi bạn trong su sầm nua sầm khăn mùi từ lục bình đất sinh sĩ lục hun sen thọ miên pro vót con ông cá pra tâm nẹt tâm nong cho mỗi chất kháng đầm bay chỉ là bay mũi con cá ao kia khơi thả luộc nâng chi mình đu đam miên chăn thẹt chít nị dùng ấy chật đam dọc chấm luộc rập ra về hia chấm luộc chấm mũi thay ấy chật đam nâng ăn cá nâng thọ miên cả lòng mà hơi đầm bay phơi giang na đầm bay khơi thả con nâng chi mình đu chít nị dùng bớt bớt chăng nâng bớt chất kháng đầm bay cá pi bồ na pi đầm bay cá pi sét cái đầm bay cá pi và bát thoa bát sát bồ ran ấy nâng chật đam pin nị tiệt luộc hun san đại ត្រូវលើកបន្តពីកាន់តំណែងដោយសារប្រទេសវៀតណាមនេះតាំងពីកន្លងមកនេះតើការអនុសពន្ធចិត្តការឆ្លើយឆ្លងគ្នាពេលនេះវាជាការឆ្លើយឆ្លងមែនតើឬមួយក៏ជាលបែងមួយទៀតទេមុនការបោះឆ្នោតឬមួយក៏នៅពេលដែលកូនលោកកំពុងតែកាន់អំណាចនេះដើម្បីឃើញថាលោកនឹងឯងមិនមែននៅខាងវៀតណាមទេធ្វើអ្វីក៏ដោយគឺដើម្បីផលប្រយោជន៍ដល់ប្រទេសជាតិជានិច្ចលោកសំរងស៊ីបានលើកឡើងហើយថាលោកហ៊ុនសែនធ្វើអីក៏ដោយដើម្បីផលប្រយោជន៍គ្រួសារ
ាទសូមអញ្ជើញលោកបណ្ឌិតសេងសេរីបាទសូមអនុញ្ញាតជំរាបសួរលោកជុនច័ន្ទបុត្រហើយលោកសំរងស៊ីម្ដងទៀតតាមពិតទៅទស្សនៈមានទស្សនៈច្រើនណាស់ជាពិសេសទស្សនៈជំរងចម្រាស់ពាក់ព័ន្ធទៅនឹងជាជំនាន់នេះវាមានតាំងពីសមត្ថកម្មច្រើនហើយអ្វីដែលសំខាន់ហ្នឹងគឺសមត្ថកម្មធំធំដែលយើងមើលឃើញហ្នឹងវាមាន3ធំធំដោយអ្វីដែលយើងបានលើកឡើងទី1គឺតកតងរឿងគុំសាសនយោបាយទី2តកតងរឿងសេដ្ឋកិច្ចហើយទី3ហ្នឹងតកតងទៅនឹងរឿងជាតិនិយមជាពិសេសការបំផុសជាតិនិយមថ្មីថ្មីចុងក្រោយនេះហើយក៏ក្នុងរឿងនេះក៏មានទស្សនៈ2ធំធំដែរយើងឃើញថាចំនួនឬក៏ការតមាត់តករវាងអតីតនាយករដ្ឋមន្ត្រីជាមួយនឹងប្រទេសវៀតណាមនេះគឺជាលំបែងនយោបាយមួយដើម្បីកសាងប្រជាប្រិយភាពរបស់គណៈបកកណ្ដាលឡើងវិញក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយសម្រាប់ខ្ញុំសង្កេតឃើញថាវាជាលើកទី1ហើយដែលយើងឃើញថាកម្ពុជាហាក់ដូចជាមានជំហរប្រតិកម្មចំចំជាមួយនឹងប្រទេសវៀតណាមក្នុងខណៈដែលប្រទេសវៀតណាមហ្នឹងគឺបង្ហាញជំហររៀងទន់ភ្លន់ហើយហាក់ដូចជាមិនតបតជាមួយនឹងកម្ពុជាហើយខ្ញុំមានទស្សនៈពីរបើសិនជាក្នុងករណីជំហររបស់កម្ពុជាបច្ចុប្បន្នវាជាជំហរពិតប្រាកដមួយដែលចង់បង្ហាញថាកម្ពុជាកំពុងតែត្រៀមខ្លួននៅក្នុងការដើរចេញអំពី
nâm rồi bảo Việt Nam chấm kết tha với chi riêng đại lõ tu bay chia tầm nét tầm nông đi vô bay rồi viên Campuchia nước Việt Nam miền bắc quạt chú chọt chỉ mới khné hay pe khắc có chi sệt râu chỉ mới khné hay nó không chặt bờ rót xe nó không chặt này là vô bay rồi viên bắt tay chặt kháng xe có vận tải bờ sân chỉ không cả này sự than ở phía bờ biển chính đi chỉ ca chỉ sảnh nhà nó không cả đào trên vì nâm nhiều bài của Việt Nam chấm kết tham vị trí rừng là ở hơi coi chia ca chập đào muối đá cuối chập rong đấy bạn có phần tay nộp để tranh pin nâm muối nâng châu nâm muối tiệt tranh pin nâm Việt Nam nâng châu từ nâm trần ta vì miền bắc giàu vậy tử trong khơi tham vi chỉ chấm rơi muối đá đá bị bá trong từ tour score thà thôi mà đã ca tranh vì nâm nhiều bài muối hay châu nâm nhiều bài muối nấy rót thay chia rồi thậm chí cả làm bài ở bắc campuchia còn tại vậy đây tầm khăn nữa cứ tại tao bị thi na đại ai cho campuchia đại trên nhầm pi atipol này đại to được còn đại bây giờ chỉ biết xét cứ atipol pi là bờ tây việt nam hay là bờ tây chân dầm rạp xong tam bữa tao vậy đại dương man được chơi khi có lon máu cứ dương man được chơi khi tràn hơi chỉ biết xét tẹt tôn từ nâng cao riêng trong nâu ca co sang bờ chơi tập tài làng bình xong mơ khơi chơi lục chuẩn chắn bọt hay năng lục xong là gì xong mơ khơi rương pre chi phun non đấy việc pẹp pon tận năng tẹt tôm viêm mình pẹp pon tận năng ca chơi pre chi pre mà rồi phi rồi thế và đây là quay đây tầm khăn thật ta Campuchia ai bị nứt mơ từ lơ ca vùng rừng bị chia tập tái đa tam cây prom pre thì prom paris đại biển na đại sa nhưng từ tour score từ ngọc nia thà cây prom pre prom paris cứ chia ao cross đó tầm khăn sầm rập rẽ xa nơi bồ đà phiệp thực đây rẽ xa nơi ai cái gì phiệp ở bắc campuchia có vấn đề nó bên đấy sự than ở phiệp nhưng sự kết khởi ra sự than ở phiệp nó campuchia chỉ biết xét đầm na rồi có còn long chỉ nó không cả đa tam còn long chỉ tập tái nó tập ban mưa khởi tháp ban nghĩa tranh bị còn long chỉ tập tái đấy là thua ở campuchia càng tập phong chơi châu được không phù sa nhiều bài vậy đây tầm khăn buổi tiết đấy bởi dương mưa phơi và gió thì là cái gì là bao bảy chín đấy tụ bây chia dương khơi rồi tham bị bắp chi diêm bẩn dồi tam tụ lệ xem xem thà dương nâng cấp và thôi cà phê prà cũng phong phai Việt Nam làm bay non tranh từ tiệp sa đã chia rồi hồ đó sam sắp bay phía rồi còn đói hai rưỡi còn không được về lấy hai không được về về dương nâng ai tụt cắt mà nói Việt Nam khai từ chia bom thông này cả non tranh nó không làm bom nó đuổi chân cả đói có vấn đề vậy đây tầm khăn một phần nữa cứ cà phê bị bất phiền bên đây chỉ cam đôi giờ vậy đây vậy đại luôn do ra đây hôn mà nay thọ thôi chẳng tha cả đã đẹp môi từ rồi nè vì nhiều nó cứ dường khơi thành nè vì nhiều đại là ó vì do lẽ khăn phải chia tập tay do lẽ khăn cả của rốt sức mình nuôi mau chơi mùi cho nên cả chị pre phun non đi vì ai pra chỉ phải giao sẽ từ cây tàu bán vì sai từ lơ cả ta xem tiếp vì mình là sai từ lơ pre chỉ nên từ mùi để u từ hồi là dường ai cũng đang chia tập tay cũng rít nếu các cơ hội sức mạnh nó lãng vinh thì nên nó phải bây giờ bác bố rốt để tổng thân rừng bệnh trích đi vì thế này chúng ta nói về ai nó chui rùm chùm này nó không có đón nó phải bây giờ chanh bị bệnh trích như đại bác ở cùng lúc bất đất xanh xí xâm nuôi trong cơ hội chúng ta Adam xong rừng xí bất đáp tờ nâng cứ thà sát thà nập hiệp Campuchia nâng cứ chứa sát thà nập hiệp phê cửu phê cửu chẳng mạnh miền này thà vì cho tất cả bơ khám làng lưu nâng có khá chăm tất bạ rừng môi kích bị chung nâng tự chọm tệ nâng chế đàm kích bị nâm rồi bỏ Việt Nam nâng tự chọm nâm rồi bỏ chân chế đàm ta Campuchia phê chẳng nà đàm bây kích phật bí sát thà nập hiệp phê cửu này Adam xong rừng xí lúc xanh xí bàn lực làng hơi ở mạnh mạnh này và Campuchia trong tờ tour ban ai kriệt phía Bình Lĩnh tàng pi bà tế chân tàng pi bà tế Việt Nam miễn tại cách prom priêng thi krong Paris thì hai cách prom priêng thi krong Paris đầm rư áo bà tế Campuchia ạng nụ vật rô bọp xa rây nì dung bà chia tập bà tay xa rây nì dung đại bờ miễn rô bọp bà chia tập bà tay xa rây nì dung cứ rô bọp khôn sáng thở tay vì nè hôn sán sầm lấp là thị bị chết tập tái nơi bị chết Campuchia chẳng thể thua ở là thị bị chết tập tái ruột lang vinh nơi bị chết Campuchia bên nào là thị bị chết tập tái ruột lang vinh nơi bị chết Campuchia là bọc hôn sán ta còn hôn tỏ bụi thời ta chọc chẳng ba nhà ha để thông dân kế ốp sắc để thua ở bị chết Campuchia rong cua hay cua thân nặng cứ là bọc hôn sán nâng hơi là bọc bạch ca đấy chỉ ốp sắc mình ao dương ăn được vật cách prom điện thì không phải chẳng ốp sắc tích
ែយើងត្រូវយកមកអនុវត្តយកមកប្រើប្រាស់នោះគឺកិច្ចប្រពៃទីក្រុងប៉ារីសយើងពេលនោះអនុវត្តបានត្រឹមត្រូវប្រទេសយើងត្រូវគេគោរពទាំងបូរណភាពទឹកដីទាំងអធិបតេយ្យភាពជាតិគឺប្រទេសដែលចុះហត្ថលេខាចុះហត្ថលេខាទាំងអស់គឺត្រូវគោរពអ្វីដែលខ្លួនឯងបានចុះហត្ថលេខាគឺកិច្ចប្រពៃទីក្រុងប៉ារីសដែលតម្រូវឲ្យការពារឯករាជ្យភាពនិងអភិក្រិតភាពបរិភពទឹកដីនៃប្រទេសកម្ពុជាហ្នឹងអរគុណអាដាមបាទរួចខ្លួនបាទហើយរួចខ្លួនមួយទៀតគឺប្រទេសកម្ពុជាប្រជារាស្ត្រខ្មែរនឹងទទួលបានសេរីភាពនិងយុត្តិធម៌តាមលទ្ធិប្រជាធិបតេយ្យដោយលទ្ធិប្រជាធិបតេយ្យកំណត់បាទអរគុណអាដាមដូច្នេះជាសង្ខេបឡើងវិញគ្មានពេលណាមួយដែលរបបរបស់ក្រមគ្រួសារលោកហ៊ុនសែននេះអាចមិនខ្ចីដង្ហើមបរទេសបានទេបើសិនជាគេចពីវៀតណាមក៏ទៅជាប់ជង់របស់ចិនដដែលមានតែឲ្យប្រទេសកម្ពុជាមានប្រជាធិបតេយ្យមានការគោរពសិទ្ធិមនុស្សមានការបើកលំហឲ្យមានការបោះឆ្នោតដោយមានគណៈបកនយោបាយចូលរួមប្រកួតប្រជែងដោយត្រឹមត្រូវដោយស្មារតីទៅប្រទេសកម្ពុជាអាចគេចផុតពីនឹមត្រួតត្រារបស់បរទេសបានជាពិសេសងាកទៅគោរពកិច្ចព្រមព្រៀងនៃទីក្រុងប៉ារីសបាទខ្ញុំបាទសូមអរគុណដល់វាគ្មិនទាំងពីរហើយសូមជម្រាបលាទៅត្រឹមនេះបាទ